ខ្ញុំបានរៀនសូត្រពីរបៀបដែលឪពុកម្ដាយសួរខ្ញុំថាខ្ញុំចង់ក្លាយជាអ្វីពេលធំឡើងខ្ញុំប្រាប់គាត់ថាខ្ញុំចង់ក្លាយជាអ្វីគ្រប់យ៉ាងតាមរយៈការអប់រំអាចធ្វើឲ្យខ្ញុំក្លាយជាអ្វីដែលខ្ញុំប្រាថ្នា នៅសាលាអន្តរជាតិBrightStarInternationalSchoolOfPhnom Penh ខ្ញុំបានត្រៀមខ្លួនរួចរាល់ចំពោះទៅផ្លូវជោគជ័យសាលាអន្តរជាតិBrightStarInternationalSchoolOfPhnom Penh បានផ្តល់ឲ្យនូវការអភិវឌ្ឍសមត្ថភាពរបស់ខ្ញុំតាមដែលខ្ញុំអាចធ្វើបានជួយពង្រឹងគំនិតរបស់ខ្ញុំឲ្យមានចំណេះដឹងយ៉ាងទូលំទូលាយអំពីពិភពលោកខាងក្រៅដែលខ្ញុំអាចចូលរួមចំណែកដល់សង្គមទាំងមូលរបស់ខ្ញុំ តាមរយៈការបង្កើតបរិយាកាសការងារជាក្រុមនិងការធ្វើការជាមួយអ្នកដទៃយើងអាចជួយគ្នាទៅវិញទៅមកតាមរយៈឆន្ទៈនិងទេពកោសល្យរបស់យើងរៀងៗខ្លួនដើម្បីធ្វើឲ្យពិភពលោកយើងកាន់តែល្អប្រសើរជាងមុននៅសាលាអន្តរជាតិ BrightStar International School of Phnom Penh យើងមានសំណាងណាស់ដែលទទួលបានការយកចិត្តទុកដាក់ការណែនាំពីលោកគ្រូអ្នកគ្រូនិងទទួលបាននូវឧបករណ៍សិក្សាដ៏ទំនើបនិងអស្ចារ្យ នៅថ្ងៃអនាគតខ្ញុំជឿជាក់ថាខ្ញុំពិតជាអាចក្លាយទៅជាបុគ្គលម្នាក់ដែលខ្ញុំប្រាថ្នាហើយខ្ញុំពិតជារំភើបខ្លាំងណាស់សម្រាប់អនាគតរបស់ខ្ញុំ